ច្រើនពោញោមហើយញោមតាតណៃបេះសិតប៉កមកថាមើលសិតប៉កបន្តិចមិញយើងមិនឃើញញោមនៅក្រៅនៅក្នុងក៏អត់ឲ្យស្គាល់ញោមដល់បើថង់បន្តិចអូនេះនេះសិតប៉កនេះញោមនេះហើយញោមស្គាល់ហ្នឹងណាបានបាត់មកគេលក់ហ្នឹងញោមបេះលក់មកគីឡូប៉ុន្មានញោមគីឡូ20000អូថ្លៃញោមណោះសំបូរទេញោមនេះគឺនៅក្នុងព្រៃព្រៃលោកព្រៃសង្គរខ្វាន់ខេត្តដោយមានជ័យញោមញោមគិតគូររកគ្នាជុំពោញោមស្ដាងអោញោមបានពី3គីឡូបើ10គីឡូនោះយកបេះផ្សិតប៉ក